បាទគ្រប់ជម្រាបសួរទៅដល់ពុកម៉ែបងប្អូន ដែលតែងតាមដានរាល់វីដេអូរបស់ខ្ញុំបាទហើយសូមគ្រប់ពុកម៉ែបងប្អូនដែលមានបំណងទិញដីនៅក្នុងខេត្តបាត់ដំបងជាប់នឹងផ្លូវ Highway 60ម៉ែត្រផ្លូវវាងក្រុងខេត្តបាត់ដំបងខ្ញុំបាទសូមបង្ហាញទីតាំងមួយកន្លែងដែលជាប់នឹងផ្លូវ Highway ដែលមានក្បាល70ម៉ែត្រហើយដីនេះគឺចាក់ខ្ពស់ហើយស្រេចហើយហើយទំហំ7000ម៉ែត្រការ៉េជាង ដីខ្ពស់ហើយស្រេចហើយក្បាល70ម៉ែត្រហើយពុកម៉ែបងប្អូនចាប់អារម្មណ៍អាចទំនាក់ទំនងបាន ហើយទីតាំងល្អងាយស្រួលប្រកបអាជីវកម្មនិងធ្វើការ៉ាស់សាំងធ្វើឃ្លាំងអីសម្រាប់ដាក់អីវ៉ាន់ផ្សេងផ្សេងៗហើយទីតាំងហ្នឹងជិតនឹងផ្លូវរទេះភ្លើងចម្ងាយប្រហែលជា500ម៉ែត្រទេហើយបើយើងជិះពីផ្លូវប្របែក អន្លង់វិលលក់ណែមប្រហែលជា2គីឡូម៉ែត្រនឹងមកដល់ទីតាំងដីហើយ។